nơi pi miền côn chỉ lược nằm bồn bằng bài côn mình men chỉ cả nghỉ sửa tì có bình tài dụ bót mình tịnh mình tuổi giờ bọc group pet ai chui nhẹ bàn En général, pour un bébé qui pose aucun problème, eh bien, c'est un lait premier. លើកលែងតែទីរក់ដែលមានបញ្ហាឈឺពោះបេះដូងក្រពះកិនមិនស្រួលមិនទទួលជាទឹកដោះគោខ្លះនោះបញ្ជាគ្រូពេទ្យគឺជាការចាំបាច់ចំណែករបៀបឆុងវិញគេត្រូវគោរពតាមកម្រិតបញ្ជារបស់អ្នកផលិតគឺទឹកសាមសិបក្រាមម្សៅមួយស្លាបព្រាវ៉ាល់ចាក់ទឹកសិនសម្បល់ម្សៅដាក់តាមក្រោយរួចក្រឡុកឲ្យសព ça favorise la digestion et donc quand vous pourrez le tiédir, c'est quand même mieux. Donc dans votre sein, le lait, il est toujours stérile. ដបទឹកដោះគោឲ្យស្អាតគ្មានមីក្រូបដូចគ្នានៅ6ខែដំបូងអ្នកត្រូវស្ងោរដបជារៀងរាល់ថ្ងៃការស្ងោររួចចំហុយដបទៅក្នុងទឹកពុះរយៈពេល15នាទីអាចចំណាយក្បាលដោះវិញ5នាទីនៅស្រុកជឿនលឿនគេមានថ្នាំគីមីមិនពុលសម្រាប់ដាក់លីក្នុងទឹកសម្រាប់មានរោគដោយទឹកត្រជាក់ហើយនៅមធ្យោបាយមួយទៀតដែលងាយស្រួលដែរនោះគឺដាក់ដបចំហុយនៅក្នុងមីក្រូវ៉េវដបទឹកដោះគោណាដែលកូនបានបើមិនតិចហើយនៅសល់ខ្លះក្នុងដប Mais après, il faut le jeter et recommencer dans un nouveau biberon stérile. កូនខ្លះបើឆ្អែតហើយមិនព្រមគេងឲ្យស្រួលទេទីរក់វាត្រូវការរកអ្វីដែលមកជញ្ជក់ពុកម្ដាយមិនដឹងថាគួរឲ្យកូនជញ្ជក់ដៃឬក៏ជញ្ជក់ក្បាលដោះ Si vous évitez de donner la tétine, ទីរក់នៅតែចង់ជញ្ជក់ដៃទៀតនោះមកពីកូននឹងវាចេះជញ្ជក់តាំងពីនៅក្នុងពោះម្លេះក៏ប៉ុន្តែនៅខ្ញុំសូមបញ្ជាក់ថាជញ្ជក់ដៃឬជញ្ជក់ក្បាលដោះសុទ្ធតែធ្វើឲ្យធ្មេញដុះមិនល្អទាំងអស់គ្រាន់តែខុសទម្រង់គ្នាដល់ les deux déformes les dents simplement différemment Vous êtes toujours très pressé de commencer à ផ្លែឈើនិងបន្លែកិនមួយម៉ាត់ដំបូងគឺនៅអាយុ6ខែនៅពេលចាប់ផ្ដើមឲ្យចំណីត្រូវឲ្យញ៉ាំជាដំបូងផ្លែឈើសាមញ្ញដូចជាចេកឬក៏ផ្លែប៉ោមបន្ទាប់មកមានបន្លែកូនចង់ដែរគឺបន្លែដែលមានតែជាតិផ្អែមដូចជាដំឡូងបារាំងឬក៏ការ៉ុតជាដើមមិនគួរប្រញាប់ឲ្យកូនញ៉ាំជាតិសាច់ពេកទេរងចាំដល់កូនមានអាយុ7ឬ8ខែសិន ចំណែកឯត្រីវិញប្រសិនបើមានអ្នកណាម្នាក់ក្នុងគ្រួសារមិនមានបញ្ហាជាមួយនឹងសាច់ត្រីក៏សូមកុំបង្ខំឲ្យញ៉ាំអីចាំកូនមានអាយុ1ឆ្នាំសិនចាំបញ្ចុកត្រីពងមានពងទាក៏ដូចជាត្រីដែរពងពណ៌លឿងចំអិនឲ្យឆ្អិនចំកិនជាមួយបបរយើងអាចញ៉ាំតាំងពីអាយុ6ខែបានក៏ប៉ុន្តែពងផ្សដូចត្រីអញ្ចឹងបើមានសមាជិកណាម្នាក់មានកើតកមស្រៃរមាស់សូមចាំឲ្យដល់កូននោះអាយុ1ឆ្នាំសិនសូមឲ្យវាញ៉ាំ Le lait est un aliment absolument complet. Le bain de bébé,
c'est le plus beau des moments. ឲ្យទៅរក់ឬកូនតូចគឺជាពេលវេលាដ៏ល្អបំផុតងាយណាស់ត្រូវមួយទឹកឲ្យពេលដែលទៅរក់បាយឆ្អែតភើរួយមិនមែនងើបហើយយកកូនទៅភ្ងូតទឹកទាំងពោះទៅទីទេមិនចឹងមិនផ្ទុយនឹងអ្វីដែលគេធ្លាប់ហាមមិនឲ្យមួយទឹកក្រោយពេលញ៉ាំបាយរួយហើយមែនលួតទឹកទៅក្នុងអាងត្រជាក់ស្រឹបក្រោយពេលបាយមួយចានធំឆ្អែតគឺជាគ្រោះថ្នាក់បំផុតក៏ប៉ុន្តែបណ្ដែតកូននៅក្នុងទឹកក្តៅអ៊ុនអ៊ុនពេលបាយរួយគឺគ្មានគ្រោះថ្នាក់អ្វីទាល់តែសោះចំណែកឯការលាងសម្អាតក្បាលគឺជាការសំខាន់ណាស់ជាទូទៅឪពុកម្ដាយទាំងឡាយខ្លាចធ្លីបង្ហើយកូនមិនសូវហ៊ានឲ្យប៉ះពាល់មកកន្លែងម្ដុំនោះទេសូមកុំភ័យនឹងបង្ហើយអីការពិតកន្លែងបង្ហើយនេះវាគ្មានឆ្អឹងមែនមានតែស្បែកក៏ប៉ុន្តែស្បែកត្រង់នោះគឺជាស្បែកស្រទាប់រឹងទាល់តែមែនទែនត្រឹមយកក្រាស់ទៅសិតគាស់ក្រមអាចក្របីធ្នមដើម្បីរក្សាក្បែរក្បាលឲ្យទទួលខ្យល់គឺគ្មានគ្រោះថ្នាក់អ្វីគួរឲ្យព្រួយបារម្ភសោះ Donc nettoyez bien son cuir chevelu pour qu'il respire.